សមត្ថកិច្ចវៀតណាមឃាត់ខ្លួនអ្នកនេសាទខ្មែរចំនួន25នាក់ក្រោយពីចូលទៅនេសាទនៅកោះត្រល់ប្រជានេសាទខ្មែរចំនួន25នាក់ត្រូវបានសមត្ថកិច្ចយួនឃាត់ខ្លួនពីបទចូលនេសាទខុសច្បាប់ក្នុងទឹកដីវៀតណាមនៅក្នុងតំបន់កោះត្រល់ដែលវៀតណាមហៅថាកោះភូកុកនិងកោះថាហើយយ៉ាងណាក៏ត្រូវបានដោះលែងឲ្យមកទឹកដីកម្ពុជាវិញផងដែរក្រោយពីមានការជួយសម្រាប់សម្រួលពីអាជ្ញាធរខេត្តកែបបាទតាមប្រពន្ធបានដឹងថាប្រជានេសាទទាំង25នាក់នោះគឺត្រូវសមត្ថកិច្ចវៀតណាមដោះលែងកាលពីយប់ថ្ងៃទី28ខែតុលានឹងមកដល់ទឹកដីកំណើតវិញកាលពីថ្ងៃទី29ខែតុលាឆ្នាំ2020គឺធ្វើឡើងក្រោយពីមានការជជែកសម្របសម្រួលគ្នារវាងអាជ្ញាធរខេត្តកែបនាយកដ្ឋានការទូតព្រំដែនទឹកកម្ពុជានិងភាគីវៀតណាមនៅចំណុចកោះត្រល់ជាមួយគ្នានេះផងដែរអភិបាលនៃគណៈអភិបាលខេត្តកែបលោកសោមពិសិដ្ឋបានអញ្ជើញទៅសួរសុខទុក្ខប្រជានេសាទទាំង25នាក់ដែលប្រើទូកនេសាទ5គ្រឿងនោះហើយក៏បានណែនាំឲ្យក្រុមប្រជានេសាទទាំង25នាក់ទាំងអស់នឹងយល់អំពីការកំណត់ព្រំដែនហើយឈប់ចូលទៅនេសាទនៅទឹកដីគេទៀតអីបាទទឹកដីគេទៀតអីដែលពីមុនហ្នឹងទឹកដីខ្មែរយើងទេឥឡូវហ្នឹងគឺទឹកដីគេហើយកោះត្រល់ដូចម៉ែអាយុន